បងប្អូនបាទនិយាយប្រមាណម៉ោងមុននេះគឺមានព័ត៌មានឡើងកក្រើកតែម្ដងនៅក្នុងវិស័យបាទទាត់បាទញូហ្វីតទៅណាបាទគឺទាក់ទងជាមួយនឹងក្រមចម្រើសជាតិកម្ពុជារបស់យើងដែលព័ត៌មានទាំងអស់នោះបានលើកឡើងថា បាទប្រសិនបើប៉ាគីស្ថានត្រូវបាន FIFA រកឃើញបាទតាកតងជាមួយនឹងអង្គភិបាលពុករលួយនោះពួកគេនឹងត្រូវបេនហើយក៏មិនអាចឡើងទៅប្រកួតជុំទី2ដែរហើយអ្នកដែលទៅជំនួសគឺក្រមជ្រើសជាតិកម្ពុជានៅពេលដែលខ្ញុំឃើញហើយចូល scroll ទៅមើល comment បានមានអ្នកគាំទ្រច្រើនមែនតែនដែលគាត់ចង់ឲ្យកម្ពុជាឡើងហើយក៏បាទអ្នកខ្លះថាស៊ូស៊ូគុតលាក់កម្ពុជាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំសើចទៅវិញទេបាទអញ្ចឹងមុននឹងដល់រឿងសើចនេះខ្ញុំទៅនិយាយលម្អិនតិចបាទតាកតងជាមួយនឹងរឿងមួយនេះបាទសម្រាប់ក្រមជ្រើសជាតិប បាទក៏ដោយរកឃើញថានៅក្នុងក្បាលម៉ាស៊ីនដឹកនាំរបស់ក្រមយោធាប៉ាគីស្ថាននេះមានការជឿចលពីជនទី3បាទអញ្ចឹង សម្រាប់ក្រុមជំរឿនជាតិប៉ាគីស្ថានមិនមែនតែលើកនេះទេបាទបីលើកមកហើយបងប្អូននៅក្នុងឆ្នាំ2017 2018និង2019ដែលមានបញ្ហាអំពើពុរលួយនេះដែល FIFA បានបេនបាទទៅលើក្រុមយុ ث ជាតិប៉ាគីស្ថាន FIFA គឺបានចៃលុយច្រើនណាស់បងប្អូនបាទទៅលើក្រុមយុ ث ជាតិដែលជាសមាជិករបស់ខ្លួនណាបាទតាមບັນតាប្រទេសផ្សេងៗបាទចៃលុយនឹងគឺបាទដើម្បីឲ្យប្រទេសហ្នឹងអភិវឌ្ឍបាល់ទាត់របស់ខ្លួនបាទចាយទៅលើសម្ភារៈបាទការអាប់ដេតអាប់ក្រេតទៅលើកីឡាដ្ឋានបាទកែលម្អអីចឹងណាអញ្ច បាទគឺពួកគេបាក់ជាយកដាក់ក្នុងហបប៉ៅរបស់ខ្លួនឯងបាទនេះគឺជាអង្គរពលួយដែល FIFA កំពុងតែបើកការសើបអង្កេតនៅក្នុងបាទឆ្នាំនេះទៀតបាទស្រួលមិនស្រួលប៉ាគីស្ថានអាចនឹងមិនបានទៅលេង World Cup ជុំទី2នេះនៅក្នុងឆ្នាំ2023នេះបាទអញ្ចឹងបើសិនជាប៉ាគីស្ថានគេរកឃើញមែននោះពួកគេនឹងត្រូវបេនទៀតហើយហើយ ត្រូវបាទក្រមយុត្តិធម៌កម្ពុជានឹងឡើងទៅវគ្គបន្តបាទអញ្ចឹងយើងត្រឡប់ទៅក្រៅបន្តិចបាទនៅពេលដែលបាទក្រមជំនុំជម្រះប៉ាគីស្ថានធ្លាក់ឲ្យកម្ពុជាយើងបានឡើងបងប្អូនយើងចេះថាសាតោប៉ុន្តែសម្រាប់ខ្ញុំជាមតិយោបល់របស់ខ្ញុំនេះខ្ញុំគិតថាវាមិនមែនជារឿងបាទត្រូវសុបាយអរទេអ្វីដែលត្រូវសុបាយអរប៉ះសិនបាទកម្ពុជាឡើងដោយយកឈ្នះប៉ាគីស្ថាននៅកម្រិតផលមួយទល់នឹង0អានឹងបានជារឿងដែលខ្ញុំសុបាយអរដោយសារតែយើងបានអាប់ក្រេតខ្លួនឯងណាមិនមែនឡើងទៅដោយស្វ័យប្រវត្តិហើយយើងស បាទយើងគិតថាអញ្ចឹងព្រោះមើលទៅទម្រង់លេងកម្ពុជារបស់យើងมันអាចទៅយកឈ្នះគេអាចឡើងផុតជុំទី2ទៅទេដឹងតែมันអាចហើយបាទมันមិនមែនមើងងាយទេប៉ុន្តែយើងមើលទៅតានសមត្ថភាព បានអញ្ចឹងនេះគឺជាការយកឃើញរបស់ខ្ញុំបងប្អូនគិតថាសប្បាយចិត្តដែរទេបើសិនជាកម្ពុជាបានឡើងទៅដល់ជុំទី2បាទឬមួយក៏បាទអាយថាខ្មាស់គេទេបាទអញ្ចឹងអាចធ្វើការខមមិននៅក្នុងវីដេអូនេះបានអរគុណបងប្អូនដែលសម្ហការតាមដានទស្សនាព័ត៌មាននេះរបស់ខ្ញុំបាទអមេនកុនបាស៊ីជຸກគ្នានៅព័ត៌មានកិ ਲਾ ក្រឡក្រឡទៀតមិនដឹងថាចាំមើលហ្វេនហ្វេនបាទកម្ពុជាមួយចំនួននឹងគាត់ស្ដីឲ្យខ្ញុំបែបណាទេនៅពេលដែលខ្ញុំនិយាយបែបនេះបាទប៉ុន្តែខ្ញុំនិយាយតាមការមើលឃើញ